ខ្ញុំគ្រប់ហើយភាពដែលលោកលោកស្រីនៅនឹងកញ្ញាគ្រប់ស្នាកំសាន្តនៅពេលនេះក៏ជានិមិត្តហើយត្រង់ណាយើងខ្ញុំទាំងអស់គ្នាសូមអរគុណសូមគោរពលា